ជាស្វាគមន៍ប្រិយមិត្តទស្សនិកជនចូលមកកាន់ YouTube Channel VJ សុធានៅក្នុងថ្ងៃនេះសំណុំអារម្មណ៍ប្រិយមិត្តទស្សនិកជនមកតាមដានព័ត៌មានថ្មីមួយដែលតាក់ទងទៅនឹងស្ងាត់ស្ងាត់ប្អូនស្រីនីចយនាងកាចប់តែងខ្លួនក្នុងឈុតកូនក្រមុំប្លែកយ៉ាងស្រស់ស្អាតដោយដែលប្រិយមិត្តជាច្រើនបានដឹងរួចមកហើយថាតារាកំប្លែងប្រុសនីចយមានប្អូនស្រីបង្កើតម្នាក់ដែលមានមុខមាត់ដោយខ្លួនយ៉ាងខ្លាំងហើយរូបគេក៏ទទួលបានការចាប់អារម្មណ៍និងคล้ายខ្លួនទៅជាតារាកំប្លែងដូចបងប្រុសផងដែរជាក់ស្ដែងបើយោងតាមការបង្ហោះរូបថតក្នុងបណ្ដាញសង្គមកាលពីមុននេះបន្តិចហ្វេនហ្វេនមានការស្រឡាំងកាំងដោយសារតែលើកនេះអ្នកផាត់មុខបានធ្វើការផាត់មុខឲ្យកញ្ចប់ឲ្យคล้ายទៅជាកូនក្រមុំព្រមទាំងក្រុងឈុតសំលៀកបំពាក់រៀបការបែបប្រពៃណីខ្មែរទៀតផងជាពិសេសអាចនិយាយបានថានេះជាលើកទី1ហើយដែលកញ្ចប់តែងខ្លួនคล้ายទៅជាកូនក្រមុំយ៉ាងដូច្នេះហើយក៏នៅពេលផាត់មុខរួចទៅឃើញថារូបគេខុសដាច់ពីមុនសម្រស់ស្រស់ស្អាតសឹងតែមើលមិនស្គាល់ផងដែរយ៉ាងណាមិញសម្រស់របស់កញ្ចប់នៅពេលក្រុងឈុតអាពាហ៍ពិពាហ៍ដូចនេះបានធ្វើឲ្យแฟนๆសរសើរដល់រូបនាងថាស្អាតនិងគួរឲ្យស្រឡាញ់ទៅតាមរបៀបជានាងมันអាចបរិយាយបាននោះទេបើទោះបីជាមុខរបស់នាងពីកំណើតបានផ្ដាល់មកនាងបែបនេះក៏ដោយចាប្រិយមិត្តទស្សនិកជនប្អូនស្រីនីចយគឺនាងកញ្ចប់ចាយើងដឹងហើយថាមុខមាត់នីចយហើយប្អូនស្រីរបស់គាត់គឺដូចគ្នាតែម្ដងចាអ្វីដែលសំខាន់នៅពេលដែលគាត់ចាមានការផាត់មុខតុបតែងខ្លួនជារបៀបកូនក្រមុំគឺស្រស់ស្អាតចាក្នុងនោះគឺមិនត្រូវបានគេប្រៀបធៀបជាមួយនឹងមនុស្សទូទៅទេចាមានថាអ្នកដែលមានមុខមាត់ធម្មតាអញ្ចឹងណាប៉ុន្តែស្អាតរបៀបជាគាត់អ្វីជារបស់គាត់ផងដែរគឺស្អាតរបៀបគាត់ពីមុនផាត់មុខនិងពេលដែលគាត់ផាត់មុខហើយផងដែរចាពិតជាស្រស់ស្អាតមែនតែនចាសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមគោរពលា